ថ្ងៃនេះគេបាន hot pot មកនេះអានេះជំនាញណាយើងអត់ចេះទេចាស់ចាស់ឥឡូវក្មេងៗគេចេះធ្វើមិនអីមិនចឹងណាឥឡូវចាំមើលរបៀបគេដាក់ hot pot នេះមុនបងគេដាក់អីអានេះក្តាស់ហ្នឹងក្តាស់អីគេ ដុំភ្លើង អូក្តាស់ដុំភ្លើងហ៎ ចា បាទហ្នឹងហើយបងប្អូនណាអត់ដែលបានធ្លាប់ទេឥឡូវមកមើលវីដេអូនេះនឹងដឹងថារបៀបគេហូប hot pot ហ្នឹងយ៉ាងម៉េចខ្ញុំអត់ដែលដឹងទេព្រោះអីដោយសារសម័យឥឡូវក្មេងៗគាត់ច្បាស់ជាងយើងចាស់ចាស់អញ្ចឹងអត់ដឹងថាយកមកនឹងទៅហូបមិនអីមិនឥឡូវយើងដឹងនេះរបៀបនេះអានេះសាច់អីគេ នេះសាច់កាទៀវ ស្អី សាច់កាទៀវ អូទៅសាច់កាទៀវអូអញ្ចឹងបាន hot pot នេះគេមានកាទៀវសាច់កាទៀវសាច់អីគេវាមានតាមប្រភេទគេណោះវាមានកាទៀវមានស្អីគេអាហ្នឹងប៉ុន្តែនេះគេយកមកនេះគេហៅសាច់កាទៀវហ្នឹងហើយគេដាក់តាមលេខរៀងហើយធ្វើម៉េចទៀតអូអានេះគ្រឿងអីគេ ដុំស៊ីឆាន អូដុំស៊ីឈួនណា hot pot នេះបោះខាងចិនណាបងប្អូនណាណាហើយกันដែរមួយក៏ដាក់មកយើងអត់ដែលបានដឹងឥឡូវធ្វើវីដេអូនេះឲ្យបងប្អូនមើលមើលខ្លាចបាន hot pot ហ្នឹងមិនដឹងថាត្រូវធ្វើយ៉ាងម៉េចហូបយ៉ាងម៉េចហើយខ្ញុំយកមកក៏មិនដឹងធ្វើម៉េចដែរនេះអញ្ចឹងឥឡូវគាត់ដាក់នេះអាហ្នឹងដាក់ច្រើនអត់បានទេហិលហ៎ វា គ្រឿងមួយនេះតដាក់ច្រើនឈួលអូឥឡូវចាប់ដើមដាក់គ្រឿងអីទៀតទៀវនៅតាមដាក់អត់ដាក់អស់ហ៎ ចាំអានេះទន់សិន អូឲ្យទន់សិនឥឡូវចាក់ទឹកចូលអានេះអានេះគេថាដុំភ្លើងណា ចា ដុំដូចដុំកម្ដៅអញ្ចឹងណាដាក់នេះចូលនេះលឹបអូចាក់ទឹកលើនឹងទៀតអូចាក់ទឹកដើម្បីឲ្យមានទឹកដូចយើងទឹកស្រុះកាទៀវស្រុះអីចឹងណាហើយចាក់ទឹកក្រោមនោះដើម្បីយកកម្ដៅឲ្យក្របហ៎អូនេះចាក់ដើមហុយអូនេះហុយឲ្យឃើញមើលហុយដូចយើងចង្កានហ្គាសអញ្ចឹងណានេះហុយដុតដុតភ្លើងក្ដៅណាលូកទៅក្ដៅហ៎ ចៅ អូក្ដៅហើយប្រហែលនាទីបានហូប 15 អូ15នាទីហ្នឹងហើយ15នាទីបានហូបហើយចាំមើលតិចទៀតមើលយ៉ាងម៉េច15នាទីហ្នឹងចាំមើលបងប្អូនមើល15នាទីនេះយើងអត់ដឹងណាអញ្ចឹងថាក្មេងៗសម័យឥឡូវគាត់ចេះច្រើនណាភាសាយើងធ្លាប់តែពីមុនមកធ្លាប់តែហូបឥឡូវរបស់ទៅនើបទៅនើបស្រួលពិបាកយើងទឹកដាំអីឥឡូវវាងាយស្រួលហ្មងហើយចាំមើល15នាទីបងប្អូនបងប្អូននេះមើលទឹកកពុះនេះទឹកនេះអាហ្នឹងអត់បានទេលោកដៃលលាទឹកក្តៅមានដុំស្អីគេហ្នឹងដូចភ្លើងដូចកម្ដៅអញ្ចឹងនេះចាំមើល15នាទីឥឡូវចាប់ដើមរៀងហុយហុយហើយពុះដល់ពុះនឹងខ្សុលហើយឥឡូវបងប្អូនចាំមើលមើលអត់មើលមើលនេះនេះឃើញនេះអូបន្លែចាប់ដើមរិចនេះ ទន់ណា អូនេះឃើញទន់នេះសរសៃនេះហៅសរសៃកាទៀវសរសៃបាញ់កាញ់ដូចយើងសរសៃបាញ់កាញ់អូថែមគ្រឿងទៀតហ៎មួយទឹកទឹកគេហ្នឹងអាហ្នឹងគេហៅដូចគេហៅអាគ្រឿងស៊ីឆនគេហ្នឹងគេថាហិលមិនអីមិនអាហ្នឹងដាក់មកស៊ុបនេះសរសៃដូចបាញ់កាញ់ធំធំដែរហ្នឹងអូសរសៃកាទៀវអានេះវារសជាតិអីគេអាហ្នឹង រសជាតិហាត់ រសជាតិត្រី បាទ អូអានេះស្អីកៅឈូក បាទ អូមានអីខ្លះនេះស្អីគេ នេះដឹង អូជាកដៅហ៎អូនេះមានស្អីអូការ៉ុតមានអីគ្រឿងគេមកមានទាំងអស់នេះបន្លែប្លុកអីមានស្អីខ្ទឹមបារាំងខ្ទឹមអីដូចលេមានបន្លែគេ ដឡង ដលងទៀតចាប់ដាំឆ្អិនហើយមកបងប្អូនចាំមើលមើលចាំមើលគាត់ហូបនៅរសជាតិមិនអីដៅនេះនៅតែហុយអញ្ចឹងបងប្អូនហុយធ្លុំញ៉ៃមើលហើយមើលតែទឹកហ្នឹងក៏តំណងដែរបងប្អូនអើយណាបងប្អូនចាប់ដើមឆ្អិនហើយគេដួសដាក់ចានគេហូបរបៀបស៊ុបហ្នឹងចាំមើលមើលរសជាតិមិនចាំប្រាប់ពូផងនេះគេស្រង់ដាក់អានេះដូចឆ្នាំងភ្លើងគេដាក់តិចគេដាក់អាតសៃនៅសល់មកទៀតហើយអញ្ចឹងគេដាក់ហូបអានឹងអស់ម្ដងទៅគេដាក់តសៃនេះនេះសល់ទៀតនេះសល់អាតសៃបាញ់កាញ់គេហ្នឹងគេថែមទៀតភ្លើងនៅក្តៅរហូតមើលហើយអានេះដាក់ទៀតហ៎ ចា អានេះគេដាក់ចូលទៀតអញ្ចឹងអានេះគេហូបមួយចានដោយសារដាក់ទាំងអស់ទៅវាអត់អស់វាពេញពេកអានេះគេថែមទៀតដូចយើងស៊ុបហូបស៊ុបនឹងឆ្នាំងអញ្ចឹងដាក់ទៅគេថែមដាក់ថែមហ្នឹងអោះមើលដាក់មក1 2 3ឆ្ងាញ់អត់ឆ្ងាញ់ហ៎ ណាញ់ ឆ្ងាញ់ហ៎ បាទ រសជាតិអីគេ ហៅហៅ រសជាតិហឹលហឹលហ៎ បាទ អូអាសំបីតពូក៏ឈ្ងុយដែរនេះអាញ៉ាំមកហត់ទឹកមើលទឹកហឹលអត់ ហៅ ទឹកហឹលដែរ បាទ អូនឹងតអ្នកចេះហឹលបើអ្នកចេះហឹលបើយ៉ាប់ហើយព្រោះអីដោយសារគ្រឿងរបស់គេនេះហឹលណាបងប្អូនហ្នឹងហើយនេះការអីធ្វើអីហត់ផតយើងអត់ដឹងខ្ញុំទឹកដឹងដែរហ្នឹងអញ្ចឹងមិនថាពេលបានហត់ផតមកធ្វើតាមអញ្ចឹងត្រូវតាមក្បួនគេហើយណាអរគុណការតាមដានវីដេអូរបស់ខ្ញុំបាទមានតែប៉ុណ្្នឹងឥឡូវមួយដាក់មកទៀតឲ្យឆ្ងាញ់គាត់ដាក់ដល់ក្លឹបក្លឹបនេះសរសៃកាទៀវសរសៃបាញ់កាញ់